កុំនិយាយច្រើនកុំនិយាយច្រើនថាកុំនិយាយច្រើនជាមួយខ្ញុំបើថាមិនសុខចិត្តបិទទូរស័ព្ទស្អប់មែនតើណាគេនិយាយច្រើនណែខ្ញុំប្រាប់ ខ្ញុំទាន់បាននិយាយណាបង នឹងហើយខ្ញុំប្រាប់ឲ្យដឹងព្រោះខ្ញុំអត់ចូលចិត្តអ្នកណានិយាយច្រើនទេបាទហើយអឺសាំមកខ្ញុំបើនិយាយដដែលដដែលមិនសូវអីអាស្អប់តែនិយាយច្រើនហ្នឹងតើណែអញប្រាប់ឲ្យហើយឲ្យមិននិយាយច្រើនមកអញណាអាចចូលចិត្តទេអាណានិយាយតប៉ែញ៉ៃញ៉ៃផ្អើឈុលហើយ ខ្ញុំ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 មកដាក់ CV តើបង ឲ្យចុះអញប្រកាញ់និយាយមួយថ្ងៃហើយ គាត់បាននិយាយផងមកឯងថាឲ្យ អញក៏ចូលចិត្តអាណានិយាយច្រើនញ៉ៃញ៉ៃតប៉ែសាំញ៉ាំមួយអញហ្នឹងអា អាខ្ញុំអត់ទាន់បាននិយាយទេ អូច្រឡំ ខ្ញុំមិនទាន់បានធ្វើការផងមកឯងលេងជេរយ៉ាងហ្នឹងឯងងំខ្ញុំចូលធ្វើការខុសតិចតួចមិនបំណងទេបងឯង អឺ sorry sorry អឺសម្រួលអារម្មណ៍ធ្លាក់ចិត្តធ្លាក់ចិត្តមួយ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 អើយ មកឯងវល់តាមដានរឿងគេពេកអីបង អើយនិយាយវល់មែន3ថ្ងៃ5រឿងអាយគិតមើលអឺហើយអូនឯងមកសម្ភាសការងារដាក់ផ្នែកអី មកឯងប្រកាសរឿងថា supervisor ឲ្យខ្ញុំដាក់ sales manager ចុះ បងចង់ដឹងមើលការចងចាំអូនឯងល្អអត់អឺ OK អូនបងសុំមើល CV អូននេះមកលឿនអូបាទនេះបងនេះអឺឈ្មោះវ៉ាន់ពិសិដ្ឋអត់យកអូនតកូលវ៉ាន់អត់យកទាំងអស់ហ្មងធ្លាក់ ខ្ញុំតកូលវ៉ាន់តែមិនហ្វឺនវ៉ាន់ដាណាបងមកឯងក៏ប្រកាន់ច្រើនហ្នឹងតកូលវ៉ាន់ហ្នឹងតកូលខាងម៉ែបងតកូលខាងឪតកូលម៉ាបងអឺបងឯងរើស sales supervisor ត្រូវហើយបងពួកឯងខ្ញុំជំនាញខាងលក់ព្រោះអីគេខាងតាខ្ញុំខ្ញុំឡៃឡុងអស់ហើយបងហើយបងចង់លក់ក្រុមហ៊ុននេះខ្ញុំសេរីមួយថ្ងៃចាញ់ បានអូនបានបានបានអឺបទពិសោធន៍ផ្នែកលក់អូនល្អអឺ credit ខ្ពស់អឺ credit ហ្នឹងក្រុមហ៊ុនណាអ្នកដាក់ឲ្យអូន អឺ credit ហ្នឹងខ្ញុំមានបានពីក្រុមហ៊ុនណាឪខ្ញុំតែដាក់ឲ្យដែរព្រោះអីរាល់ថ្ងៃនៅចែកដីខាងតាខ្ញុំទេខ្ញុំលក់មិនតាន់ដាច់ក្រៅហ្នឹងលក់ចាញ់អស់ហើយបងឡៃឡុងឡៃឡុងភាគហ៊ុនបងក្រុមហ៊ុនហើយនឹងឡានបងអារ៉ូសរយនៅក្រៅហ្នឹងវាយ20ម៉ឺនបងក៏យកឥឡូវហើយ page blue verify បងអា 200k ជាងហ្នឹង350អត់បាច់តានីបងក៏យកមកភាគហ៊ុនក្រុមហ៊ុនបងឯងហ្នឹងវាយមកហ៊ុន70អីទៅលក់ដាច់អស់ហើយគម្រោង condo របស់បងមួយ unit យើងលក់80អីទៅបានព្រោះអីបើដីភូមិខ្ញុំក៏ខ្ញុំវាយឡូលក់អស់ដែរ ណែអឺឈប់អូនឈប់បងមើលសិនអូនអឺចង់បានបងចេះចង់បានទេប៉ុន្តែក្រុមហ៊ុនបងដូចអត់មានអីលក់ច្រើនអញ្ចឹងឯអូន ក្រុមហ៊ុនអត់មានលក់ដីគេម៉ែឪបងឯងក៏លក់បានឬខាងម៉ែបងឯងដីច្រើនលក់បាន អូនិយាយស្រួលបួឯងឲ្យឈុលឯងចុយម៉ែឡើឯងបានស្អីលក់បានចរការលុយគេមកបើកក្រុមហ៊ុនហ្នឹង អាហ្នឹងក៏បទពិសោធន៍ត្រួសត្រាសរបស់ខ្ញុំដែរបងឯងចាំបាច់ឆេវឆាវខឹងខ្ញុំទៅអារឿងដែលខ្ញុំនិយាយក៏ប្រវត្តិការងាររបស់ខ្ញុំឯងសំខាន់ plan របស់ក្រុមហ៊ុនបងឯងចង់ឲ្យខ្ញុំធ្វើម៉េចប្រាប់ខ្ញុំមកខ្ញុំធ្វើតាមហ្នឹងខ្ញុំក៏និយាយពីអីដែលក្រុមហ៊ុនបងឯងចង់ឲ្យខ្ញុំលក់ដែរហើយបើគ្មានអីលក់ទេហើយទៅខ្ញុំទៅផ្ទះវិញក៏បាន អូម្នេះម្នេះម្នេះបងមើលសារថ្មីអាពៅមិញច្រឡំអាអឺដូចគេថាភាពឆេវឆាវជាចំណុចចាប់ផ្ដើមនៃភាពបរាជ័យអូន ហ្នឹងហើយបងខ្ញុំសុំទោសខ្ញុំឆេវឆាវវិញ អឺអូនឯងដឹងខុសចឹងល្អមានកំណើត បាទបងបាទ អឺក្រុមហ៊ុនបងចូលចិត្តមនុស្សដែលមានការទទួលខុសត្រូវខ្លួនឯង ហ្នឹងហើយបងហ្នឹងហើយដូចគ្នាបង អឺក្រុមហ៊ុនបងតំណបំផុតភាពឆេវឆាវអូន ហ្នឹងហើយបងខ្ញុំក៏មិនសូវចូលចិត្តដែរព្រោះអាចរឹកឆេវឆាវ អើហ្នឹងហើយចរិតអូនឯងដូចបងត្រូវ តែខ្ញុំថាដូចអត់សូវក្បែរបង អូយើងថាដូចដូចគ្នាចឹងទៅអូនណាត្រី ហ្នឹងហើយបងចឹងដូចក៏ដូចទៅបងអត់អីទេយើងអាចធ្វើការមួយគ្នាបានទេបងណា អូនិយាយទៅការងារកន្លែងបងស្អប់បំផុតអាណាគេធ្វើខុសខ្លួនឯងហើយទម្លាក់កំហុសឲ្យគេអញ្ចឹងណាអូនឯងជៀសវាងបានជៀសវាងទៅអាបញ្ហាហ្នឹង អូហ្នឹងហើយបងហ្នឹងហើយហ្នឹងហើយហ្នឹងហើយទួបាន អឺហ្នឹងហើយបងមើលទៅ CV អូនឯងកម្រិតបព្វធម៌និងបទពិសោធន៍គួរសមទទួលយកបាន បាទបងបាទហ្នឹងហើយបង តាមមើលការស្លៀកពាក់អូនឯងដូចជា fan វ៉ាន់ដា អត់ទេបង fan ជីដាវីតទេបង fan ជីដាវីត អឺចេញលឿនចុំនិយាយចង់និយាយឡានេះ fan ជីដាវីតទៅទៅចេញចេញអញចូលចិត្ត ចុះមិនទៅស្អប់ fan វ៉ាន់ដាឥឡូវស្អប់ទាំង fan ជីដាវីតទៀតបងឯងខំថា fan ជីដាវីតអី អញអត់ចូលចិត្តវ៉ាន់ដាមិនមែនថាអញ fan ជីដាវីតទេណាឯងដឹងមកពីណា ទៅបងខ្ញុំខុសហើយទៅខ្ញុំសុំទោសខ្ញុំសុំអរគុណ អើធ្វើចឹងបានល្អ តែក្រុមហ៊ុនមកឯងគង់អាលាយមិនអាណាមកធ្វើជាមួយកើតទេ អើព្រោះចិត្តអាលាយបានហៅឯងមក ឥឡូវសម្រាប់ថាអត់ធ្វើឯងបងក៏សម្ភាសការងារផ្លែរុះសក់ខ្ញុំចង់អស់ហើយចឹងទៅបានក្បាលបងឯងគ្មានសក់មកតសៃខ្ញុំប៊ីសកាំងបេះដូងងាប់មិញចង់ប្រាក់ខែ2000កុំធ្វើឲ្យបងឯងណា CEO សម្ដីដូចអាចចឹង អូគិតសារថ្មីអូនយើងអាចសម្រេចចិត្តដោយភាពឆេវឆាវចឹងបាន បាទបងបាទ អ្នកជោគជ័យអូនគេអត់ឆេវឆាវដល់ឯងទេ តាមពិតទៅចរិតខ្ញុំឆេវឆាវខ្លាំងហើយបងតាមបងមើលមកបង អូខ្លាំងណាស់អូនខ្លាំងណាស់ ចឹងបងសម្រេចឲ្យប្រាក់ខែខ្ញុំប្រហែលដែរក្នុងការងារហ្នឹងបងដែលខ្ញុំធ្វើបាន អឺនិយាយទៅបងអត់សូវចូលចិត្តអាណាគេដាក់ពាក្យធ្វើការទាប្រាក់ខែអូន ហ្នឹងហើយពូជបោឯងធ្លាប់ធ្វើការអត់យកប្រាក់ខែបងហ៎ អឺបងអត់ដឹងទេបងក៏ចង់ដឹងថាឯង fan ណាគេអូន fan ក្មេងខ្មែរបង ចានេះ fan ក្មេងខ្មែរដល់ឯងផ្អើឈុលឯងផ្អើឈុលជួយនិយាយចុះនិយាយឡើង fan ក្មេងខ្មែរ ហើយក្រុមហ៊ុនមកឯងរើសស្អីគេបង ជួយឯងនិយាយច្រើនឯងផ្អើឈុលឯង រើស sales supervisor ចុះឡើងចុះឡើងឯងថា fan ណាក៏មិនបានឯងចង់ងាប់ឲ្យបាត់បាត់ទេធុញចុយមកអត់ចង់រស់បងថាបាក់ពេកបងឯងសម្លាប់ខ្ញុំចោលហ្មងបងខ្ញុំដែលម៉ែអាណារើសបុគ្គលិកចឹង អូ sorry sorry អូន sorry អឺជាក់ចិត្តជាក់ចិត្តយប់មិញឆ្លោះមួយពុនអូន ហើយខ្ញុំផ្ទាំងស៊ីសម្រាប់បងឯង អើយបងមើល CV ម្ដងទៀតអូនតែមើលចុះមើលឡើង CV អូនឯងដូចអត់ល្អឯអូន experience នៅស្ទើអឺឥឡូវអូនឯង fan ណាគេ មាន fan ណា fan អ៊ីណូ អឺបងរកអាហ្នឹងអឺយេ ដឹងចឹងថាតាំងពីយូរហ៎ ត្រូវម៉ាច់មកអូនណាបង fan អ៊ីណូអាពៅ supervisor ប្រាក់ខែ700អូនបងអូនឯង 2K ហើយចេះច្រៀងបទអ៊ីណូដែរ ចេះតិចតិចបង អឺអូនឯងអូនឯងសាកច្រៀងមើលអូនឯងសាកច្រៀងបងស្ដាប់មួយមើល ចេះបាត់ម៉ោងបាយហើយបង អឺអើល្អអូនល្អ ម៉ោងបាយហើយតោះនាំគ្នាស៊ីបាយខ្ញុំឃ្លានបាយចុយបាយពេលឃ្លានបាយចិត្តខ្ញុំវិលវល់ អេអើយអូនណាបងតាមរកបុគ្គលិកដើនឯងយូរអូនរកអត់បានអឺចាប់ពីស្អែកទៅអូនចុះធ្វើការមកណា